ម្ដងសនីទីចម្រើនកុសលលើកឡើងជាសំណួរថាតើមេត្រាទី 33 នៃក្រមប្រំពាត់អាចជួយសង្គ្រោះខ្មាំងកំភ្លើងឲ្យរួចផុតពីការចោទប្រកាន់បានដែរឬទេករណីសន្តិសុខយាមនៅមុខធនាគារ ABA បែរស្ពានអាកាសផ្សាយដោយហុយបានដកកំភ្លើងបាញ់សម្លាប់បរិសុទ្ធម្នាក់បានខ្លាយជាប្រធានបទក្តៅពីសំណាក់មហាជនធ្វើឲ្យមានការវែកញែកពេញបណ្ដាញសង្គម បយងតាមកាមេរ៉ាសុវត្ថិភាពបានបង្ហាញថាជួនរងគ្រោះបានដើរសំដៅចង្អុលមុខទៅរកសន្តិសុខយាមនៅខាងមុខធនាគារ ABA ដែលមានកាន់កំបិតជាមួយផងដែរក្រោយមកជួនរងគ្រោះបានរត់សំដៅទៅរកសន្តិសុខប្រុងនឹងចាក់ទៅលើសន្តិសុខក៏ប៉ុន្តែត្រូវបានសន្តិសុខដកកំភ្លើងខ្លីបាញ់គម្រាមតែជួនរងគ្រោះនៅតែរត់បំណងចាក់សន្តិសុខទើបសន្តិសុខបាញ់ការពារខ្លួន បណ្ដាលឲ្យបរោះនោះស្លាប់នៅនឹងកន្លែងតាមដងហេតុការណ៍នេះគឺបានកើតឡើងកាលពីវេលាម៉ោង8:57នាទីយប់ថ្ងៃទី6ខែមេសាឆ្នាំ2026ស្ថិតនៅក្បែរស្ពានអាកាសផ្សារដីហុយស្ថិតក្នុងសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញប្រជាពលរដ្ឋនៅជិតកន្លែងកើតហេតុបានឲ្យដឹងថាដោយសារមានតំណក់គ្នាក្រុមក្មេងស្ទាវបានវាយគ្នានៅមុខធនាគារទើបសន្តិសុខ អ្នកជៀមហាមឃាត់ក្រុមដំណឹងទាំងអស់នោះតែពួកគេមិនស្ដាប់ថែមទាំងខឹងសម្បានិងសន្តិសុខរហូតរត់ទៅរកកំបិតចង់ចាក់សម្លាប់ទើបបណ្ដាលឲ្យសន្តិសុខដកកំភ្លើងបាញ់តាមដងក្រោយរឿងនេះកើតឡើងវាបានក្លាយទៅជាប្រធានបទក្តៅពីសំណាក់មហាជនរហូតមានបុគ្គល៣មួយចំនួនលើកជាសំណួរនិងហេតុផលជាមួយនឹងការបង្ហាញក្តីសង្ឃឹមផងដែរ ជាក់ស្ដែងលោកផៃវណ្ណៈបានបញ្ចេញមតិយោបល់ជាមួយនឹងការលើកឡើងបង្ហាញពីក្តីសង្ឃឹមថាកំហុសដោយអចេតនាបែបនេះប្អូនកុំអស់សង្ឃឹមស៊ូស៊ូឡើងបងប្អូនប្រជាពលរដ្ឋយើងគោរពស្រឡាញ់និងគាំទ្របងច្រើនបងមិនមែនជាអ្នកមានតែពេលនេះឃើញប្អូនស្ថិតក្នុងកលៈទេសៈដ៏លំបាកនេះបងសូមចូលរួមថវិកាមួយលានរៀលដល់ប្អូនតាមរយៈលោកអធិការខណ្ឌសានសុខសូមជូនប្អូនជួបតែសំណាងល្អហើយសង្ឃឹមថា មន្ត្រីអនុវត្តច្បាប់និងយោគយល់បន្ធូរបន្ថយដល់ប្អូនជាបំខានដែលឡែកឧត្តមសេនីយ៍ទីចម្រើនកុសលបានលើកជាសំណួរនៅថ្ងៃទី7ខែមេសាឆ្នាំ2026នេះភ្ជាប់ជាមួយនឹងមេត្រាខ្លះនៃក្រមប្រំពាត់ថាតើមេត្រាទី 33នៃក្រមប្រំពាត់អាចជួយសង្គ្រោះខ្មាំងកំភ្លើងឲ្យរួចផុតពីបាត់ចោតបានដែរឬទេនៅក្នុងមេត្រាទី 33នៃក្រមប្រំពាត់ដែលឧត្តមសេនីយ៍តូ ទីចម្រើនកុសលបានលើកឡើងភ្ជាប់ជាមួយនឹងខ្លឹមសារថាបុគ្គលណាដែលប្រព្រឹត្តល្មើសក្នុងសភាពការពារស្របច្បាប់មិនទទួលខុសត្រូវព្រមតាន់ទេការការពារស្របច្បាប់ត្រូវមានលក្ខណៈដូចខាងក្រោម 1បទល្មើសត្រូវចាត់ទុកថាត្រឹមត្រូវដោយការចាំបាច់ដើម្បីការពារខ្លួនការពារអ្នកដទៃឬការពារទ្រព្យសម្បត្តិប្រឈមនឹងការឈ្លានពានណាមួយដែលមិនត្រឹមត្រូវ 2បទល្មើស នឹងការឈ្លានពានត្រូវតែកើតឡើងក្នុងពេលជាមួយគ្នានិងគ្មានវិសមាមាត្ររវាងមធ្យោបាយការពារដែលប្រើប្រាស់និងទម្ងន់នៃការឈ្លានពានជាមួយគ្នានោះផងដែរលោកឧត្តមសេនីយ៍ទីចម្រើនកុសលក៏បានបង្ហោះសារបន្ថែមទៀតថាផ្ញើជូនបងប្អូនដែលទើបបានតាំងស៊ប់ចូលបម្រើក្នុងជួរក្របខ័ណ្ឌ កងកម្លាំងប្រដាប់អាវុធមិនថាអ្នកណាជាអ្នកណាទេនៅពេលដែលបានចូលក្របខ័ណ្ឌតាំងស៊ប់ជានគរបាលជាតិឬខេមរៈភូមិន្ទថ្មីៗជាច្រើនប្អូនតែងតែមានបំណងចង់បានអាវុធខ្លីដើម្បីប្រើប្រាស់កន្លងមកខ្ញុំធ្លាប់បានសួរប្អូនៗមួយចំនួនថាតើចាំបាច់អីត្រូវមានអាវុធជាប់ខ្លួនភាគច្រើនលើសលប់បានឆ្លើយថាទុកការពារខ្លួន ក៏លោកមកខ្ញុំក៏ធ្លាប់បានបង្ហោះរឿងអាវុធនេះដែរថាមានវាជាប់ខ្លួនមិនប្រកាសថាជួយម្ចាស់គ្រប់ពេលវេលានោះទេវានឹងនាំទុកដាក់ខ្លួនច្រើនជាងនាំសក់បើសិនម្ចាស់វាគ្រប់គ្រងខ្លួនឯងអត់បានឬចេះច្បាប់អត់ដល់ជាក់ស្ដែងដូចអង្គហេតុនេះអញ្ចឹងបើសិនជាខ្មាំងកំភ្លើងគាត់គ្មានអាវុធនៅនឹងដៃខ្ញុំគិតថាគាត់នឹងរត់យករួចខ្លួនតាមដងក៏ប៉ុន្តែដោយសារតែមានអាវុធជាប់នឹងខ្លួន ទើបធ្វើឲ្យគាត់ហ៊ានដើម្បីតតាំងជាមួយនឹងអ្នកកាន់កំបិតនៅក្នុងអង្គហេតុនេះខ្មាំងកំភ្លើងប្រកាសជាឆ្លើយថាការពារខ្លួនដោយស្របច្បាប់តាមមាត្រាទី 33នៃក្រមប្រំពាត់ប៉ុន្តែមាត្រាខាងលើបានចែងច្បាស់ណាស់បើអ្នកវិភាគមិនដល់
ដែលត្រូវបានយល់មិនច្បាស់ហើយយកវាមកអនុវត្តនាំទុកដាក់ខ្លួនសូមប្អូនៗដែលទើបបានក្របខណ្ឌកងកម្លាំងថ្មីៗនិងមានបំណងចង់បានអាវុធខ្លីដើម្បីដាក់តាមខ្លួនត្រូវមានចិត្តឲ្យធ្ងន់និងយល់ដឹងឲ្យច្បាស់ពីសិទ្ធិការពារខ្លួនមុនជាស្រេចមុននឹងដកកំភ្លើងប្រើប្រាស់ ខ្ញុំរៀបរាប់ខាងលើមិនមែនចោទថាខ្មាន់កំភ្លើងខុសទេគឺមានគោលបំណងឲ្យប្អូនៗទើបបានក្របខណ្ឌកងកម្លាំងប្រដាប់អាវុធតាំងសុបថ្មីៗត្រូវគិតឲ្យបានវែងឆ្ងាយនិងយករឿងមួយនេះមកធ្វើជាឧទាហរណ៍មុនពេលសម្រេចចិត្តមានអាវុធជាប់ខ្លួនខ្ញុំសូមជូនពរឲ្យខ្មាន់កំភ្លើងនៅក្នុងអង្គហេតុនេះបានរួចផុតពីបាត់ចោតសូមអរគុណ ក្នុងនោះដែរលោកឧត្តមសេនីយ៍ទីចម្រើនកុសលកបបានបង្ហោះសារខ្លីមួយទីថានេះជាបទពិសោធន៍សម្រាប់អ្នកមានអាវុធជាប់ខ្លួនបើជាអ្នកវិញតើអ្នកធ្វើយ៉ាងណានៅពេលអង្គហេតុមួយនេះមួយបាញ់ឡើងលើគម្រាមឲ្យទម្លាក់កំបាត់ចោះពីរបាញ់ដៃបាញ់ជើងដើម្បីឲ្យខ្មាន់កំភ្លើងទម្លាក់អាវុធចោះបីរត់ជើករត់ខ្លួននិងរាយការណ៍ប្រាប់សមត្ថកិច្ចឲ្យអន្តរាគមន៍បាទនេះគឺជាការលើកឡើងជាបន្តបន្ទាប់របស់ លោកឧត្តមសេនីយ៍ទីចម្រើនកុសលដែលក្នុងនោះគឺបន្ទាប់ពីបានឃើញនៅហេតុការណ៍ដ៏រន្ធត់ដែលបានកើតឡើងរវាងសន្តិសុខយាមនៅធនាគារ ABA បានបាញ់សម្លាប់ក្នុងន័យការពារខ្លួនដែលត្រូវបានជន់រងគ្រោះប៉ងដេញចាក់នោះបានតាមរយៈរឿងរ៉ាវមួយនេះឃើញថាមានផ្ទុះការវែងញែកថាតើសន្តិសុខ ជាប់ពិបត្តិចោតដែរឬទេខណៈដែលមេត្រាទី31ស្ដីអំពីការការពារខ្លួនស្របច្បាប់បាទហើយយើងនៅនឹងចាំមើលថាតើបរិសុទ្ធជាសន្តិសុខខាងលើនេះនឹងជាប់ទោសទណ្ឌយ៉ាងណាដែរបាទចំពោះអត្ថបទព័ត៌មាននេះដែរខ្ញុំបាទសូមបញ្ចប់តែប៉ុនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា